ជាបឋមសូមនមស្ការចំពោះគុណព្រះរតនត្រ័យគុណព្រះពុទ្ធគុណព្រះធម៌និងគុណព្រះសង្ឃសូមគេតចំពោះព្រះអនុទេទាំងពីរអង្គមុនមកពីស្រុកខ្មែរជាធម្មសតកលបៃមិត្តញោមពុទ្ធបរិស័ទបានស្គាល់ពីពីចិត្តពីឆ្ងាយជាពិសេសគឺមិត្តញោមវត្តជតនារាមនៅក្នុងឱកាសនេះថ្ងៃនេះជាថ្ងៃអាទិត្យ100ខែពិសាឆ្នាំកលឯកសៈពុទ្ធសករាជ2563ជាថ្ងៃទី1នៃថ្ងៃឆ្នាំថ្មីនៃគ្រិស្តសករាជ2563ហើយជាថ្ងៃបុណ្យមួយដល់ចម្លែកដែលញាតិញោមពុទ្ធបរិស័ទមិនដែលបានធ្វើពីដើមមកច្រើនតែធ្វើលាយនឹងបុណ្យផ្សេងផ្សេងតែបុណ្យថ្ងៃនេះគឺព្រួយផ្ដើមដោយញោមឃៀងនិងញោមប្រុសមានសទ្ធាជ្រះថ្លានៅក្នុងព្រះពុទ្ធសាសនាហើយជាពិសេសគឺមានសទ្ធាជ្រះថ្លាចំពោះព្រះអង្គចាំសិជួនដែលនិមន្តមកអំពីខេត្តបន្ទាយមានជ័យនៃព្រះជាណាចក្រកម្ពុជាព្រះអង្គជាអនុប្រធាននៃសមាគមធម្មកថាកម្ពុជាហើយមានការផ្សព្វផ្សាយការសាងសង់វត្តអារាមជាទីជ្រះថ្លាដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាដូច្នេះមានវត្តមាននៅរដ្ឋនាយកក្រុងនាយកនេះហើយមិនឲ្យខានគឺញោមឃៀងក៏និមន្តព្រះអង្គមកវត្តជតនារាមហើយក៏ព្រួយផ្ដាំធ្វើបុណ្យមួយដែលឲ្យឈ្មោះហៅថាបុណ្យធម្មទានញោមណាបុណ្យធម្មទាននេះញោមណាស់ជាបុណ្យមួយដ៏ល្អទៅតាមព្រះស្ដីនៃពុទ្ធសាសនាយើងគឺមានតធដែលរួចផុតចាត់ទុកបានមានតធដែលអាចមើលឃើញនៅហេតុផលនៅសច្ចធម៌បានដែលនាំឲ្យយើងបានសុខរហូតដល់ព្រះនិព្វានដែលលោកឲ្យឈ្មោះថាអេកន្តសុខក្រមសុខយល់មកហើយថ្ងៃនេះសង្ឃឹមថាព្រះអង្គចាំសិជួននឹងយកចំណេះដឹងគ្រប់បែបយ៉ាងទាំងអស់បញ្ចូលនៅក្នុងញាតិញោមអយុលនៅសច្ចធម៌រួចផុតអំពីទុក្ខជាពិសេសនៅក្នុងវត្តរបស់យើងណាញោមណាអ្វីដែលញោមចង់បានគឺញោមអយុលធម៌នៅក្នុងថ្ងៃនេះជើងសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទទាំងអស់កម្មវិធីបុណ្យថ្ងៃនេះទី1គឺការនមស្ការចំពោះគុណព្រះរតនត្រ័យទី2សមាទាននៅនិច្ចសិលទី3ប្រគេនចង្ហាន់ដល់ព្រះសង្ឃហើយទី4ស្ដាប់ព្រះធម៌ទេសនាហើយទី5នឹងបង្សុកូលអតិថិសរជូនដល់បព្វកាយជូនរបស់ញោមគ្រប់គ្នាព្រមទាំងសពសត្វទាំងអស់នៅក្នុងវិលវត្តសង្សារសូមអនុមោទនីសូមអនុមោទនីបុណ្យធម្មទានសូមអនុមោទនីសូមចិត្តគោរពបាទជាកងសូមតកស្ការដល់គុណកែទី3ដល់ស្ក្រីរូបជ្រះថ្លាហើយសូមតកស្ការដល់លោកយ៉ាក់ប្រ
្រះអង្គធម្មទិដ្ឋក៏ផងចែកអាចារ្យអរគុណព្រះជាម្ចាស់ខាងស្វាយគណៈអត្តតាមស្គាល់ខ្ញុំចាំចប់តាមនេះជាមួយនឹងជួបហើយអរគុណរៀបសួរអរបងប្អូនយើងដែលជាពុទ្ធបរិស័ទអត់នឹងមួយវត្តក្រោយ3បានតែ2បាន1នឹងវត្តជុំណារ៉ាក្នុងញូវយ៉កយើងនេះអរកម្មវិធីថ្ងៃនេះអរជាស្រួលអរដោយសារខ្ញុំអរបានសិក្សាបានតិចតួចបានយល់ដល់ពីគុណរបស់ព្រះរតនត្រ័យដូច្នេះក៏ចង់ទៅតាមចែកជាធម្មទានចំពោះអំលោកយាយលោកតាគាត់អំដាក់ជ្រាបហើយលើតែគាត់បានយល់ដល់ច្រើនហើយចំពោះអំចាស់ចាស់សម័យក្រោយនេះពួកខ្ញុំអត់ទាន់បានព្រឹងទេដូច្នេះសូមនិមន្តព្រះអង្គអំដែលធម្មទានដើម្បីអំចែករំលែកអំការយល់ដល់ផលចាស់សម័យក្រោយពួកខ្ញុំនេះអំព្រះអង្គបើសិនជាខ្ញុំអត់មានកម្មវិធីអញ្ចឹងសូមទូលមកកេនតាមត្រង់ការពិតចុះអំពួកខ្ញុំប្រកបជាមានកម្មវិធីផ្សេងផ្សេងជាអំដូចជាអក្សរខ្លះក៏មានដូច្នេះក៏មានកម្មវិធីថ្ងៃនេះដើម្បីបានជាកសលទាំងអស់គ្នាហើយអញ្ចឹងក៏សូមចែកនៅធម្មទាននៅកសលថ្ងៃនេះដែលបងប្អូនយើងបានជ្រះថ្លាមកចូលរួមនឹងសូមបានជាបច្ច័យរួចផុតចាក់ទុកទាំងអស់គ្នាហើយសូមជម្រាបថាអំទូរកិច្ចថាបងថ្ងៃនេះអត់មានបងបងអ្នកណាម្នាក់ទេគឺបលស័តនៅវត្តប្រុសយើងនេះទាំងអស់គ្នាដូច្នេះបច្ច័យដែលបងប្អូនចូលមកហ្នឹងអត់មានអ្នកណាជាដើមបងទេគឺយើងទាំងអស់គ្នាសុទ្ធតែជាដើមបងអញ្ចឹងសូមបានជាបច្ច័យរួចផុតចាក់ទុកទាំងអស់គ្នាហើយសូមអមោទនាស្ដាប់នៅបន្តអំសព្ទទានធម្មទានជានិតិអំធម្មទានគឺឈ្នះអស់ទាននឹងខ្លួនដូច្នេះអំអញ្ចឹងមិនបានស្ដាប់ទេយើងក៏អត់បានយល់ដែរសុខអមោទនាស្ដាប់បន្តស្ដាប់ទៅសុំថាបងថ្ងៃហ្នឹងអំធម្មទានហើយអំយើងទាំងអស់គ្នាយើងមកចូលរួមស្ដាប់ពធហើយនឹងតក្កណាមុខទានយើងទាំងអស់គ្នាឧទ្ទិសដល់ញាតិរបស់យើងទាំងអស់គ្នារៀងខ្លួនហើយនឹងឧទ្ទិសដល់បុព្វបុរសយើងដែលបានព្រួយតាមកសាងវត្តនេះពួកគាត់ទៅចោលយើងអស់ហើយពួកយើងក៏ទៅតាមក្រោយដែរដូច្នេះសូមគុណសងទាំងអស់ឲ្យជួយដល់គាត់បានចែកឋានទៅមុខហ្នឹងកណ្ដាលសុំអរគុណហើយសូមសម្រាប់ជាគុណកសលទាំងអស់គ្នាទីមួយកណ្ដាលសុំមុនព្រះអង្គព្រោះខ្ញុំកណ្ដាលជ្រះថ្លាជាមួយយើងសមាគមធម្មវិធិយូរហើយហើយព្រះអង្គគ្រូសាមសជាលោកជាប្រធានសមាគមហើយព្រះអង្គចាំសជនលោកអនុប្រធានហើយកណ្ដាលតែងទៅតាមអំសមាគមនឹងរហូតចូលជាហោហែប៉ុន្តែអត់បានច្រើនទេតិចដូច្នេះអំសូមព្រះអង្គជួយបញ្យល់អំពីអំសមាគមព្រះអង្គបង្កើតដើម្បីអីហើយនឹងសូមអរិទ្ធនិមន្តព្រះអង្គសំដែងចែកជូនដល់បរិស័ទយើងអត់បានយល់ពីគុណព្រះពុទ្ធព្រះធម៌ព្រះសង្ឃតាមការគួរអំកន្លែងណាមួយដែលព្រះអង្គគិតថាសំខាន់ជាងសូមនិមន្តប្រទានហើយព្រោះដូចខ្ញុំកណាធ្លាប់ខ្លួនឯងផ្ទាល់គិតថាប្រសងមិនដឹងមានគុណអីដូច្នេះក៏ខ្ញុំកណាខ្លួនឯងផ្ទាល់ធ្លាប់មានខ្លួនឯងក៏មើលងាយប្រសងដូចជាម្ដាយឲ្យដាក់បាតឲ្យអីអញ្ចឹងក៏
ក៏មើលមានថាដាក់បាតទៅអីប្រសងអត់អត់ដែលឡងជួយខ្ញុំស្អែខ្លួនអីផងដូចអញ្ចឹងអញ្ចឹងខ្ញុំជួយខ្លួនឯងផងទៀតបាទហើយបានជាថាហើយក៏ចង់តែផងទៀតនឹងអស់គ្នាបាត់ទាំងផងហើយអរសំឡូនមួយទៀតសូមជួសួរព្រះអង្គថាចុះឧបមាថាគុកគ្នានឹងចេះតែឧបត្ថម្ភប្រសងលើព្រះអង្គមានប្រកាយជួយចំណាក់ខ្លួនជួយឧបត្ថម្ភចំកូនច្រើនណាស់ហើយចុះខំថាបានព្រះជួយប្រសងនឹងប្រសងនឹងរៀនសូត្របានចេះដឹងទៅសឹកអស់ទៅអញ្ចឹងអរថាការជួយនឹងវិជ្ជាការអបជោគឬក៏យ៉ាងណាសូមនិមន្តតាមការគួរសូមនិមន្តការសូមសូមនិមន្តវិធានតាមការគួរសោមអនុមោទនីសាធុត្រីណោសហម្បតៃព្រមជាអីសលทำแสงเราเรียบหายปลเปลี่ยนตัวทางสมกาโรนาสรังกรงจริมបាត់នឹងសំអំតំទីតំបរភិមបាបក្រៃក្រាំតំតំព្រះធោត្រៃជាលីសៃបាច់ចៃច្បាំងអីលើត្រង់បានត្រាំងត្រេកអរណាំងបងកាន់តៃសាត់ខាងត្រាំងយល់តាមត្រៃលក្ខណ៍ឡើយអីលើយល់ខ្លាំងហើយដោយអំណាចព្រះមានបុណ្យបើបានប្រទេសណា
សាបញ្ញាបើល្ងងល្ងងធ្វើអីខាតណាខ្ញុំណាណាមានបញ្ញាមានការអភិវឌ្ឍហើយមួយទៀតប្រវត្តិជ័យវរ្ម័នទី7ព្រះអង្គមានទស្សនៈថាបើកសាងសង្គមមនុស្សកសាងឲ្យទៅជាឋានសួគ៌អញ្ចឹងបានយើងឃើញដូចនៅប្រទេសអរិយប្រទេសបច្ចឹមប្រទេសមួយចំនួនអីយើងឃើញថារីកចម្រើនមែនទែនសន្តិរៈការអភិវឌ្ឍស្រុកប្រទេសគេនឹងរហូតដល់ខ្មែរយើងខ្លះមកថ្មីថ្មីអុយឆ្ងល់អាទ្វាររុញខ្លួនវាហ្នឹងអាវីដេអូតោរុញខ្លួនឯងតើអុយមើលតើណាគេណាគេចាំលោកទីហ្នឹងអុយមើលតាមពិតអាហ្នឹងគាត់យើងកើតចិត្តដល់វាបែបហ្នឹងហ្នឹងឯងកលឺយុទ្ធខ្ញុំប្រមាត់ហ្នឹងឯងដល់ពេលខ្មែរយើងគាត់ចាំបានថារឿងមកស្រុកក្រៅនេះមានរឿងសាច់ច្រើនណាសាច់ច្រើនរហូតពេលខ្លះចូលបន្ទប់ទឹកមានកញ្ចក់អត់ហ៊ានងូតទេវាឃើញខ្លួនឯងនឹងហើយគាត់ញោមតាមួយនោះគាត់នៅសាន់ហ្វរ៉ាន់ស៊ីស្កូនោះគាត់ប្រាប់អាត្មានេះគាត់មកដំបូងចូលងូតទឹកទៅគាត់ឃើញខ្លួនគាត់អត់ប្រយោជន៍គាត់កាត់ចាស់ទៅរៀនសវាំងគាត់មិនគិតថាខ្លួនគាត់ថាគេលួចមើលគាត់ងូតងើបហើយអោនងើបហើយអោនអត់ហ៊ានងូតទៅដល់កាត់ថាអាណាលោកមើលអញខប់ងូតទឹកងូតអីដល់ក្រោយមកបានដឹងរឿងទៅគាត់ខ្មាស់ខ្លួនគាត់តាំងពីនឹងមកថាអោដោយសារប្រទេសគេអភិវឌ្ឍប្រទេសគេរីកចម្រើនបានចឹងបានស្មានមកដល់ស្រុកនេះស្មានតែឃើញទស្សនៈរបស់ព្រះបាទជ័យវរ្ម័នទី7ហ្នឹងដែលយើងឃើញហើយក្នុងសម័យមហានគរសម័យដែលប្រទេសរបស់យើងរីកចម្រើនហើយសម្បីតែដែនដីនៃការគ្រប់គ្រងលៀនសន្ធឹងច្រើនមែនទែនពលច្រើនណាស់ធំមែនទែនហើយរហូតដល់មកដល់ពេលនេះទោះជាយ៉ាងណាក៏ដោយឃើញថាសង្គមខ្មែរយើងក្តីហើយខ្មែរយើងនៅក្នុងស្រុកក្តីខ្មែរយើងនៅក្រៅស្រុកក្តីគឺមិនបោះបង់ចោលវប្បធម៌ទំនៀមទម្លាប់ប្រពៃណីជាពិសេសពុទ្ធសាសនានៅកន្លែងណាក៏មានវត្តខ្មែរមានប្រសង់ខ្មែរមានបេតកខ្មែរមាននិយាយខ្មែរតែខ្មែរមកដល់ស្រុកនេះហើយរំភើបចិត្តមែនទែនដោយសារជួបខ្មែរខ្មែរយើងហើយសប្បាយចិត្តរីករាយដែលគាត់មានការទទួលរាក់ទាក់ហើយជាពិសេសដូចថ្ងៃនេះញាតិញោមបានជើញមកមែនទែនទៅញាតិញោមមួយចំនួនបាត់អត់ដែលឃើញអាត្មាផងទេឃើញទៅតាម YouTube ឃើញតាម online អីខ្លះដែលគេបាន live គេបានអាប់ឡូតចូលទៅក៏បានឃើញហើយនេះគាត់តែខាងដើមនៃការសម្ដែងនឹងលើកឡើងពីអ្វីដែលបាសិកាបានសាសួរមិញនេះទទួលនឹងសមាគមធម្មដិតអាត្មានេះអនុប្រធានទី1នៃសមាគមបណ្ឌិតព្រះអង្គគ្រូសានសុជាមុនទៅក្នុងអូស្ត្រាលីយូរដែរទៅក៏លើនេះប្រធានស្ដីទីទេស្ដីទីហ្នឹងឥឡូវទេស្ដីទីមកអាមេរិកជាងមួយខែផ្ទេឲ្យព្រះអង្គជួនកាក់ដាអង្គជួនកាក់ដាទៅទេភ្លៀមប្រូចទៅបរាំងទៅមកវិញតែអញ្ចឹងលោក
មេមេបានអស់នឹងនៅក្រៅស្រុកទាំងអស់ហ្នឹងហើយតើគោលការណ៍សមាគមធម្មវិធិនេះដោយសារយើងមើលឃើញថាកន្លងទៅវាដូចមានមិនមែនជាព្រៃទេតែជាដើមឈើមិនដើមដោះនៅឯណេះមិនដើមទៅធ្វើអីអាកាទេវាមិនអាចទៅជាព្រៃបានណាអញ្ចឹងបានជាយើងរួមគ្នាយើងរួមចောင်းជាបាច់យើងបាននឹកឃើញដល់សម័យទសវត្ស50ទសវត្ស60ដែលមានប្រសងបញ្ញវន្តសំច្រើនសម័យនោះដែលយើងហៅថាសម័យប្រកួតប្រជែងផ្នែកខាងកាបៃនិពន្ធឬក៏សំណេរយើងឃើញថាប្រសងបញ្ញវន្តខ្មែរជាន់សម័យនោះគឺបានរួបរួមគ្នាបង្កើតហៅថាក្រុមជំនុំបត្រៃបៃដកហើយញាតិញោមដែលមានបៃដកខ្មែរអានដល់ឥឡូវនេះគឺដោយសារអ្នកប្រាជ្ញចំណន់នោះឯងជាពិសេសគឺប្រសងនឹងតែម្ដងបងប្រសងហើយឃើញសមត្ថផលដែលសម្រេចបានបើទោះថាលោកសុគតអីទៅអស់នេនដោយសម្ដេចសង្ឃរាជជួនណាសម្ដេចហួតតាដែលជាគុណបាំងខាត់ហើយតែដែលជាគុណខៀវជុំគុណអីផ្សេងៗច្រើនណាស់ដែលលោកបានសុគតទៅមែនក៏ប៉ុន្តែលោកបានរំសល់ទុកហើយយើងទាំងអស់គ្នាទាំងអាត្មាទាំងញាតិញោមហ្នឹងវាស៊ីគ្នានឹងពាក្យខ្មែរមួយថាអ្នកឡើងបានបែកអ្នកតលះបានឆៃអ្នកឡើងបានដាក់បែកទលាក់មកកងទៅហើយអ្នកកងបានឆៃបលះអត់មានបានទេអ្នកឡើងបានតែបែកអ្នកបលះដូចអាត្មាហ្នឹងបលះហើយរងាយបលះអាមស្រាប់មានទំទីដីកាក្បួនច្បាប់អីអ្នកប្រាជ្ញាចន់ដើមហ្នឹងបានចងក្រងទុកទៅយើងអានយើងយោមកសំដែងចែកជូនញាតិញោមអីអីចឹងប្រសងច្រើនណាស់ដែលចែករាល់ថ្ងៃហ្នឹងគឺដោយសារអ្នកដែលឡើងហ្នឹងឯងអ្នកឡើងបានតែប្រឡេះអើអ្នកបេះអ្នកឡើងបានបេះហើយដូចរាល់ថ្ងៃទាំងអាត្មាទាំងអីប្រឡេះបានរបស់ស្រាប់ហ្នឹងមានអីរៀនសូត្រទៅប្រឹងប្រែងទៅញាតិញោមទៅចឹងដែរបានអំសិក្សារៀនសូត្រតាមអ្វីដែលអ្នកប្រាជ្ញជន់ហ្នឹងបានរៀបចំអញ្ចឹងហើយបានយើងមើលឃើញថាសម័យនោះបើទួថាបច្ចេកវិទ្យាមិនទាន់ជឿនលឿនដូចឥឡូវនេះក៏ពិតមែនក៏ប៉ុន្តែអ្នកប្រាជ្ញជននឹងបានបន្សល់ទុកស្នាដៃស្នាព្រះហោអីច្រើនណាស់អញ្ចឹងបានគុណប្រសងកន្លែងនេះដែលយកបានសិកាលើកឡើងថាគុណពុទ្ធពធប្រសងនឹងគឺថាប្រសងនឹងគឺថាមានគុណរាប់ប្រមាណនឹងបានយើងគុំថាដល់អរិយសង្ឃយើងគិតថាត្រឹមតែសមតិសង្ឃក៏មានគុណក្រៃលែងតែយើងគិតណែយើងមើលដូចនៅក្នុងរឿងសង្ឃទានហ្នឹងហើយសង្ឃទានហ្នឹងក៏នៅក្នុងកម្ពីបានពន្យល់រហូតដល់មានពាក្យថាកោតរភូសង្ឃណាកោតរភូសង្ឃហ្នឹងតទៅទៀតលែងមានប្រសង្ឃស្លៀកសម្ពន្ធការសាយកបែបនេះហើយនឹងក្នុងកពីនេះលោកថាអនាគតទៅនេះដែលសង្កលថាអ្នកបួសនឹងត្រង់តែមានកណាត់ពួរលឿងចងកដៃចងស្លឹកទៅជាអីចឹងហើយដល់ប៉ុណ្ណឹងហើយនឹងអ្នកណាដែលធ្វើបន់ឧទ្ទិសចំពោះសង្ឃនឹងនៅតែបានបន់ទៅទៀតហ្នឹងដល់ឥឡូវនេះយើងមិនមានកូនតពូសង្ឃមានតែកូនមានតែឈ្មោះអីមានកៅសក់មានស្លៀកសំពត់ការសាយា
ហើយមានការប្រព្រឹត្តប្រតិបត្តិប៉ុណ្ណឹងយើងគិតថាអស្ចារ្យក្រៃលែងណាបើយើងគិតអនាគតកាលទៅខាងមុខហ៎បានគួរឲ្យសង្វេគក្រៃលែងហ្នឹងហើយហើយប្រសងលោកមានការត្រួតត្រងយើងគិតត្រឹមថាត្រឹមតែបន្តអាយុជីវិតពុទ្ធសាសនាហ្នឹងយើងឯណាទៅអាចនឹងបន្តអាយុជីវិតពុទ្ធសាសនាបានដូចប្រសងដូចនិយាយត្រឹមតែសង្គីយនីនឹងបឋមសង្គីយនីទុតិយសង្គីយនីតតិយសង្គីយនីនៅបតលិបតរហូតដល់តចតុថសង្គីយនីនៅស្រីលង្កាតាមពាក្យបណ្ឌិតវិទ្យហើយបញ្ចមសង្គីយនីនៅស្រីលង្កាហើយនឹងឆសង្គីយនីនៅភូមិរហូតមកនោះគេសួរតើតើអ្នកណាមានកុហកមានឧបាសកបាសិកាឯណាទៅត្រួតត្រងពុទ្ធវចនៈបើយើងគិតមើលយើងត្រឹមតែយ៉ាងកេងឯងញោមខ្លះសូមប្រឡប់ប្រឡំទៅមួយគេប៉ុន្តែមិនយ៉ាងញោមនៅនេះទេគឺអត់ទាំងខ្លះអត់ទាំងចប់ផងយើងគិតមើលកន្លែងហ្នឹងបានយើងនឹកឃើញថាគុណបំណាច់ប្រសងហ្នឹងនោះមានគុណធំធេងណាស់យើងញោមនឹងយើងត្រួតត្រងកាលដែលអត់ទាន់មានកម្ពីក្បួនច្បាប់លោកចាំមកតាមភាសាបាលីហៅថាមុខបាទ3ដកដែរប៉ុន្តែមុខបាទហ្នឹងគឺតែចាំមកសូត្របានរੂរੂដូចយើងសូត្រយ៉ាងពេញហ្នឹងសូត្របានហើយបើត្រៃ3ដក21000បឋមខណ្ឌលោកសូត្របានតាំងពីដើមរហូតដល់ចប់ហើយក៏សូត្រ21000បឋមខណ្ឌទៅចឹងដែរព្រះអភិធម្ម42000បឋមខណ្ឌក៏សូត្រចប់ចប់ហើយយើងតែមកមេពីមេខ្លីៗផងអត់ចាំផងហ្នឹងហើយយកខ្លះគេហៅថាធัวវដល់តោងតាមគេតាមឯងបានទៅរួចបានចប់ហ្នឹងហើយយ៉ាងកេងហ្នឹងយកខ្លះយ៉ាងកេងកិលិកលោកកម្មទៅជាកិលិកលោកទៅវិញកិលិកលោកកម្មហ្នឹងណែណែមានគេកូនជាកកម្មហើយក៏មានតាមនឹងរបៀបអញ្ចឹងយើងគិតថាប្រសងដែលលោកមានគុណសំខាន់ហ្នឹងគឺថាត្រួតត្រងកម្ពីបត្រាយឯកោហើយបើទោះថាលោកមិនមានអធិស្ឋានអីដោយសញ្ញាចាំអីច្រើនយ៉ាងណាក៏ប៉ុន្តែលោកមានគុណត្រង់ថាលោកបន្តអាយុជីវិតពុទ្ធសាសនាគឺឲ្យពុទ្ធសាសនាមានអាយុកាលរហូតដល់ឥឡូវហើយបើយើងបែងជាបន្ទុះទៅជាមួយគុណប្រពុតប្រធោប្រសងហ្នឹងមានទោសច្រើនណាស់ញាតិដូនខ្មែរសូមរំលឹកដូចរឿងមួយតាមទឹកទៅឧបាសិកាហ្នឹងគាត់មិនបានបន្ទុះចំចំពោះលោកចំចំទេគឺប្រឆិតប្រឈៀងបែបដូចណែមានរឿងមួយនោះគាត់ខឹងកូនហើយមិនបានខឹងកូនថាកូននឹងជ្រះខ្លាមួយលោកហើយម្ដាយនឹងហៅលោកតាដងោទេដងោក៏លោកដងោមែនហើយអាត្មាអីដងោហើយអាត្មាមានរឿងមួយកាលឆ្នាំ2000ជាងជីឡានក្រុងជីឡានក្រុងពីទីមានជ័យនេះស៊ីផុនញៀនទៅភ្នំពេញកាលឡើងលើឡានថាកូនក្មេងប្រហែលជា3-4ខួបចាស់និយាយហើយស្រែកហើយទាំងអល់ទៅណាទាំងអល់លើឡានហើយអាត្មា
ភាកព្រើតហ្មងហើយចេះងល់ថាចូលមិនបានមិនបានហៅលោកអរិណោហើយដល់នេះខ្វាក់គងគងហើយកៅអីនេះក្បែរក្បែរកូនហ្នឹងហើយម្ដាយមានម្ដាយនៅហ្នឹងហើយយើងក៏ឃ្លៀតសួរម្ដាយញោមមិនបានកូនញោមហៅអាត្មាតងោលអាត្មាមិនខឹងអីទេព្រោះអាត្មាតងោលមែនតែឆ្ងល់ណាស់ហើយបានហៅអញ្ចឹងថាគុណឲ្យសុំទោសផងគុណដោយសារកូនកណាហ្នឹងកណាមិនសូវបានមើលខែទេកណាទុកនៅអន្ទះទៅផ្ញើអ្នកចិត្តខាងទៅហើយកណាទៅធ្វើការហើយអ្នកចិត្តខាងហ្នឹងឲ្យតែឃើញលោកមកបិណ្ឌបាតអញ្ចឹងគេបញ្ញុះកូនកណាហ្នឹងឲ្យហៅទៅអាតងោលមកហៅហើយតងោលមកហៅតែអញ្ចឹងក្មេងហ្នឹងវាតាមលោកចាស់តាមអ្នកដែលណែនាំបែកបែកខ្លួនហ្នឹងអញ្ចឹងបានការសាគប់ហ្នឹងវាអញ្ចឹងសាគប់ត្រូវសាគប់ខុសខុសមែនទេមែនតែមនុស្សសំបីតែសាប់ហ្នឹងតែអញ្ចឹងតែសាប់ផ្សេង2សាប់ផ្សេង1នៅនឹងតាបោះទៅជាតាបោះទៅដាក់ធัวទៅធ្វើរឿងល្អល្អទៅសាប់ផ្សេង1នៅចោលក៏តាមចោលទៅបង្ហាញទៅចោលមានអ្នកអត់នឹងអីចឹងណាអញ្ចឹងការសាគប់ហ្នឹងក៏សំខាន់អញ្ចឹងងាកមករឿងដែលម្ដាយខឹងកូនដែលកូនហើយមើលញាតិញោមកូនកើតពីពោះម៉ែវាសំទៅនិស័យនឹងតាមម៉ែអត់តាមម៉ែម៉ែទៅផ្សេងកូនទៅផ្សេងដែរហើយដល់ពេលកូនកើតមកនិស័យដែលធ្លាប់សំពីមិនដឹងពីជាតិណាមកតិចគ្រាន់តែឃើញទៅសំនឹងមានពីជ្រះខ្លាំងស្រឡាញ់យូស្រឡាញ់ចង់ដាក់បាតចង់ប្រគេនទេវធម៌អីចឹងតែក៏ចាំតែម្ដាយក៏ចង់មានចង់បានហើយចិត្តនឹងអាណិតកូនចង់ឲ្យកូនក្រអីចឹងណាហើយចឹងក៏ចេះតែជេរបចោលកូនទៅថានាងឯងទៅប្រកេនអីពួកអាតងោលអាតងោលអស់នឹងបានប្រយោជន៍អីហើយដល់ពេលថាណែនាំកូនមិនស្ដាប់ដាក់ប្រដាសាកូនទៀតថាអើទីតែកូនឯងបានឃើញជាមួយអស់លោកតងោលហ្នឹងណាសូមឲ្យបានមកជាឈាមនឹងថាចឹងណាហើយដល់ពេលម្ដាយស្លាប់ទៅក៏ធ្លាក់ទៅក្នុងអបាយភូមិក្នុងដំណើររស់រហូតដល់បន្តមកមកកើតត្រឹមប្រែតប្រែតនឹងញាតិញោមញាតិពីប្រែតនឹងខុសគេខុសឯងអត់រត់ទឹកផឹកអត់បានញោមពេលដែលទឹកផឹកទឹកទៅទឹកប្រែជាឈាមឆ្អាពេញស្ទឹងមានពេលមួយនោះមានប្រធារៈលោកពីរអង្គលោកគង់ក្បែរនឹងមាត់ស្ទឹងហ្នឹងស្រាប់តែប្រែតនឹងឯងទៅស្រែកហៅលោកម្ចាស់ដេកុនដេកុនជួយកណាផងដេកុនថាជួយរឿងអីលោកអត់ដឹងថាប្រែតហ្នឹងស្មានតែញោមជួយរឿងអីកណាស្រីទឹកខ្លាំងណាស់ដេកុនអើយធ្វើមិនបានផឹកបានលោកថាទេញោមនៅស្ទឹងនឹងស្ទឹងសាធារណៈតាអ្នកណាផឹកក៏បានមិនមែនរបស់អាត្មាឯកជនទេណាបានប្រាតនឹងតែទេតែគុណកណាផឹកអត់បានទេពេលដែលកណាផឹកទៅទឹកនឹងប្រែទៅជាឈាមបានលោកភ្ញាក់ខ្លួនថាអោអញ្ចឹងញោមប្រែតតែនឹងឯកណាប្រែតអញ្ចឹងញោមមានចាំទេពីមុនដែលមកការប្រែតនឹងការញោមនៅជាមនុស្សនឹងមានដឹងថាញោមធ្វើអីណាបានប្រាតនឹងរៀបរាប់ថាតែគុណណាការកណានៅជាមនុស្សនឹងមិនបានតែបន្ទោសអីជាមួយអ្នកណាទេខឹងជាមួយលោកហ្នឹងប៉ុន្តែមកបន្ទោសតាមរយៈកូនណាកូនកណាហ្នឹងដាក់បាតលោកស្រឡាញ់ប្រសង់គោរពប្រសង់ទៅកណាចិត្តជេរបចោលដល់ថ្ងៃហ្នឹងជេរថាម៉េចថាងទៀតតែកូនឯងបានធ្វើហ្នឹងសូមឲ្យបានមកជាឈានអញ្ចឹងហើយបានជ
ាតិនេះកណាកាគេប្រាត់ហ្នឹងរត់ទឹកផឹកអត់បានទេតែនៅកំងទឹកមកទឹកប្រាត់ជាឈាមអញ្ចឹងបានលោកអណិតទៅមួយអង្គយកទៅទៅដងទឹកយកមកប្រគេនមួយអង្គទៀតបើមាន2អង្គអាហ្នឹងបើមានតែមួយអង្គមិនដឹងថាធ្វើម៉េចទេហើយដល់បាន2អង្គអញ្ចឹងទៅក៏យកមកប្រគេនឲ្យឧទ្ទិសលោកអង្គនោះឧទ្ទិសទាំងវោយាតៃណាងហោតោសុភេតាហោនទោយាតយោសូមផលនិទាននេះចូលកើតមានអញ្ញាតរបស់ខ្ញុំសូមអញ្ញាតរបស់ខ្ញុំបានទទួលនៅសេចក្តីចប់ចោះក៏នៅប៉ុណ្ណឹងប្រែនឹងរួចខ្លួនពីកំណើតប្រែទៅណាខ្ញុំបានទៅកើតនៅឋានផ្សេងផ្សេងទៀតទៅផុតទុផុតភ័យពីពេលនឹងមកចំណុចនេះយើងចង់លើកឡើងថាគុណប្រសងនឹងនឹងมันបានទៅបន្ទោសអីចំចំផងទៅប្រយោលតាមរយៈកូនដែលយើងខឹងជាមួយលោកយើងខឹងដោយទាំងកូនរបស់យើងប៉ុណ្ណឹងហ្នឹងក៏បានធ្លាក់ទៅអបាយភូមិហើយមកការជាប្រែអីសពគ្រប់ប្រការចឹងហើយបានថាគុណពុទ្ធធម៌ប្រសងនេះអស់ចាក្រៃលែងណាស់ក្នុងពុទ្ធធម៌ហ្នឹងថាយ៉ាងកេងជារតនាំងលោកគេវិជិតិវិវិខាំងពុទ្ធរតនាំងពុទ្ធសម័ងធម្មសម័ងសង្ឃសម័ងណថេតាស្មាសោថេសវន្តមេរតនៈឯណាមួយក្នុងលោកនេះមានច្រើនបែបច្រើនយ៉ាងរតនៈទាំងនោះពុំស្មើនឹងពុទ្ធរតនៈឡើយពុំស្មើនឹងព្រះធម្មរតនៈឡើយពុំស្មើនឹងព្រះសង្ឃរតនៈឡើយប្រហែលដូច្នោះសូមសេរីសួស្តីទាំងឡាយកើតមានដល់ខ្ញុំសូមអនុមោទនាណាមកពាក្យមកពាក្យសិនណាហ្នឹងឥឡូវមិនដឹងនិយាយរឿងធម្មលិទ្ធិរឿងសមាគមមកដល់ទេបើឃ្លីមករឿងគុណប្រសងហ្នឹងទៅចូលគុណប្រសងនេះចប់មកវគ្គហ្នឹងទៅឥឡូវបែរទៅរឿងសមាគមហ្នឹងដែលចាមើលឃើញថាយើងទាំងអស់គ្នារាល់ថ្ងៃហ្នឹងជាប្រសាធម្មលិទ្ធិអ្នកបួនហ្នឹងគឺនៅដាច់ពីគ្នាទេញាតិញោមអាត្មាហ្នឹងនៅប្រទេសយានជ័យទៅនៅការពារព្រំដែននៅក្នុងព្រំដែនថៃនៅឯកូនកាមអង្គគ្រូសាមគ្គីនៅពោធិ៍សាត់ទៅហើយបើថារូបកាយអីនៅផ្សេងពីគ្នាក៏ដោយក៏ប៉ុន្តែឲ្យការងារហ្នឹងរួមអាហ្នឹងមិនអីទេអញ្ចឹងដល់ឃើញថាយើងអត់បានរួមគ្នាធ្វើអីមួយអញ្ចឹងទៅដូចមានចិត្តគិតថាពេលដែលយើងអស់អាយុពីលោកនេះទៅក៏ប្រែប្រួលប្រាត់ប្រាស់គ្នាដល់ប្រការណាទៅវាអត់បានបន្សល់ស្នាដៃអីសោះសម្រាប់ជំនាន់នេះណាខ្ញុំអានឹងយើងធ្វើតែយើងទៅដៃឡាយដៃឡាយទៅប៉ុន្តែវាអត់មានការងាររួមយើងក៏លេខលើទូសវត្ត50ទូសវត្ត60សម័យសម្ដេចព្រះសង្ឃរាជលោកអស់បច្ចុប្បន្នអីទៅមែនប៉ុន្តែមើលស្នាដៃលោកមានបត្រៃបីដកព្រះអធិកថាកម្ពុជាសូរិយាអានឹងហើយយើងរាល់ថ្ងៃមានបានអីធម្មកថាម្អងម្អងនឹងគាត់ចេះតែល្បីអីចឹងក៏ប៉ុន្តែសួរថាមានសមត្ថផលអីដែលជាតកតាំងសម្រាប់អ្នកចំណងក្រោយនោះអញ្ចឹងបានគួរតែរួមគ្នាធ្វើការងារការងារដែលសេះសល់ពីដើមមិនតាំងមានគេកុំធ្វើជាន់អ្នកដើមគេធ្វើអីតែវាអត់តាន់មានហ្នឹងគេធ្វើតទៅទៀតណាយអីចឹងអញ្ចឹងបានមានរួមធម្មនិទ្ធិហើយអត់មានប្រកាន់ថាខេត្តនេះខេត្តនោះទេគឺថាអង្គណាមកពីខេត្តណាក៏បានគឺសមាគមធម្មវិធិកម្ពុជានឹងស្វាគមន៍គ្រប់អង្គទាំងអស់បាទហើយនៅក្នុងបេសកកម្មចក្ខុវិស័យទេសនាវិស័យនឹងមានក៏មួយបាននិយាយពីតាវចនាពាក្យ
ពាក្យដើមនៃសមាគមធម្មវិធិកហ្នឹងគឺមានពាក្យ3នៅក្នុងគេយើងយល់ធម៌ក្នុងត្រៃកោធម៌ខន្តីសច្ចៈកតញ្ញូបងខន្តីសច្ចៈកតញ្ញូហ្នឹងគឺថាសមាគមយើងមាន3ហ្នឹងបងមានខ្លឹមសារ3ហ្នឹងគឺខន្តីអត់ធន់ទៅបីលំបាកប៉ុណ្ណាក៏អត់ស្មត់ហើយទៅបីមានបញ្ហាអីក៏ព្យាយាមអត់ធន់ទៅហើយសច្ចៈនឹងស្មោះត្រង់ស្មោះត្រង់ជាមួយគ្នានឹងគ្នាស្មោះត្រង់ជាមួយពុទ្ធបរិស័ទអីចឹងមកហើយតតាញូដឹងគុណដឹងគុណអ្នកមុនហើយយើងបន្តវេនសម្រាប់ជំនាន់យើងតទៅទៀតអញ្ចឹងនេះជាគោលជាបាវចនាជាពាក្យនៅក្នុងសមាគមធម្មទេសកម្ពុជាហើយគោលបំណងនេះគឺថាមានច្រើនណាស់ក្នុងការបង្កើតសមាគមហ្នឹងគឺថាមានផ្នែកខាងបោះពុំចងក្រងឯកសារផ្សេងៗហើយមានការអប់រំទៅលើធម្មកថាថ្មីថ្មីហើយនឹងបើកសិក្ខាសាលាហើយអប់រំហើយមានកម្មវិធីមនុស្សធម៌អីអីសពគ្រប់ក៏នៅក្នុងសមាគមធម្មកថាកម្ពុជានឹងនេះជាចំណុចដែលខ្ញុំប្រកាសអាត្មាសូមលើកឡើងអំពីសមាគមប៉ុណ្ណឹងឥឡូវ40នាទីឲ្យខ្មែរមើលឃើញបងគ្រូប្រខាន់រួចអស់ហើយហើយញាតិយើងក៏មើលឃើញតែអាត្មាមើលឃើញកូនចាស់មកវិស័យរៀនផងអូមកតែ2អង្គឯងឃើញតែ1អង្គអត់បានដល់វិញគួយយំដល់ចូលទៅមិនស្រួលលួងដល់ពេលនៅធំនឹងពិបាកលោមនេះចឹងងាកមករឿងថ្ងៃនេះមកសូមជាឱកាសហើយក៏នឹងបញ្ចប់ទស្សនទេសនាតែម្ដងសូមថ្លែងនូវអរគុណមែនទែនព្រោះអង្គគ្រូចារតការអាចារ្យគណៈកម្មការបាសកបាសិកាជាពិសេសមេបនថ្ងៃនេះដែលបានរៀបចំកម្មវិធីឲ្យមានការជួបជុំគ្នាហើយញោមខ្លះក៏បានចូលរួមដែលញោមខាងក្រោយក៏មិញបានចូលរួមកសាងខ្លះចូលត្រង់ជីវភាពរស់នៅរបស់ប្រសងមែនទែនញោមដែលទៅតើក៏ឃើញហើយសភាពរស់នៅរបស់ប្រសងហ្នឹងគឺអាស្រ័យលើពុទ្ធបរិស័ទដូចស្មាញោមក៏ដឹងមកឲ្យដែរខ្មាស់តែនិយាយថាអ្វីៗមិនទៀនទេញោមតែប្រសៀងទៀងរលព្រឹកញោមនៅគឺព្រឹកណាក៏សៀងឆេកបើអីហ្នឹងហើយជាពិសេសកូនណេនហ្នឹងបើយើងគិតមែនទេទៅនៅតូចហ្នឹងត្រូវការចិញ្ចឹមសរីរាង្គចិញ្ចឹមសរីរាង្គហើយលោកមកនិយាយពីរឿងឆាន់ហ្នឹងចូលចិត្តណាស់ឆាន់ហើយលោកក៏មិនបានជាគិតខាងទុកឲ្យសល់ដើម្បីយន្តលំសេះសាំងហូបក្រោយអីអត់ទេហើយតែមានទាំងអស់ហ្នឹងបើកម្មតែពីមុខថ្ងៃខ្លះមកមុខហ្នឹងគឺថាកុំសង្ឃឹមនឹងដោយបុរាណយើងថាផែនដីក៏ឡាប់ហ្នឹងអស់ហើយបើថាត្រីវាអត់មានសល់អីទេអត់ទាំងសងខាងទៅចាំហើយដល់មកវត្តយើងនេះមានអីញោមចង្ហាន់ពោពេះហ្នឹងមានតែ3អង្គហ្នឹងអីលើនោះ VIP នៅលើមិនមកបន្ទប់ហ្នឹង
ប្រហែលនេះចឹងបាននឹកឃើញដល់កូននេះហ្នឹងកូននេះឯងមកបានប៉ុណ្ណឹងដឹងមិនទេសบายខំយ៉ាងម៉េចណាស់បានចាំផ្ញើតាម Facebook ចឹងហើយលោកមើលចឹងខាងនៅស្រុកពេកហ្នឹងវាច្រើនចឹងឯងខំលេងដល់បានលេងអាមេរិកដែរចឹងតែចំក្រោយនេះស្មាសូមជម្រាបថាដល់តែញាតិញោមរៀបចំកម្មវិធីចឹងទៅស្មានៅធ្វើក្នុងពុទ្ធសាសនាមិននិយាយច្រើនទេនិយាយតិចតិចទេក៏ពុទ្ធសាសនានេះលោកបានប្រាប់ថាបើចង់ដឹងថាអ្នកនឹងមានសទ្ធាឬមិនមានសូមឲ្យមើលចំណុចទាំង3ថាតើទាំង3ហ្នឹងមានអត់ទី1អ្នកមានសទ្ធាក្នុងពុទ្ធសាសនាយើងនេះគឺចង់ជួបអ្នកមានសីលចង់ជួបសង្ឃរស់ចង់ជួបអ្នកមានគុណធម៌លើថាប្រសង់ឬក៏អ្នកចេះតែដឹងល្អល្អមកចឹងទៅចង់ជួបចង់ធ្វើនឹងដូចអ្នកដែលកើតមានចំណូលទៅខាងអ្នកជំរៀងចឹងគឺតែព្រៀបសវត្តមកបាក់ទឹកបាក់ដីហើយចឹងណាហើយអ្នកធូក៏អញ្ចឹងដែរលើតែអ្នកធូមកគឺចង់ឃើញចង់ជួបនៅយន្តយោខាងហ្នឹងក៏ធ្លាប់ឃើញតាមអនឡាញឬអីចឹងដែរក៏ចង់ឃើញតោះដល់ចង់ជួបនឹងទី1យន្តយោហើយហើយចាំដល់ពេលស្ដាប់ទៅញោមគិតក្នុងខ្លួនឯងហ្នឹងតើកើតញោមម្នាក់ហ្នឹងមានចំណុចនឹងដែរអត់តែអត់ទេមិនតាមមានសភាច្បាស់មែនទេនេះគឺ1គឺចង់ធ្វើចង់ជួបចឹងហ្នឹងខ្លះទៅខ្មែរហ្នឹងគឺស្វាក់ស្វែងទៅដល់ញោមពីរអ្នកខាងក្រោយហ្នឹងលើថាប្រំទៅដល់វត្តហ្នឹងហើយញោមផ្សេងទៀតក៏មានបំណងចង់ជួបតែនេះចង់ជួបតែនោះឲ្យទៅប្រសង់ដែលគាត់យល់ឃើញថាលោកល្អលោកមានមនសិការស្រឡាញ់ជាតិស្រឡាញ់ពុទ្ធសាសនាហើយអញ្ចឹងប្រសង់អីច្រើនទៅគឺថាគាត់សប្បាយចិត្តគាត់ពេញចិត្តចង់ជួបនឹងទី1ទី2ពេលដែលជួបហើយនឹងគាត់មិនត្រឹមតែជួបប៉ុណ្ណឹងទេគាត់ចង់ឮសំឡេងសធម៌ឬក៏មានចំណល់វិជិកិច្ឆាសេចក្តីសង្ស័យអីក្នុងពុទ្ធសាសនានឹងគាត់មានការលើកឡើងចឹងណាហើយក៏បង្កទៅជាធម្មទាននឹងដូចអង្គគ្រូលោកប្រកាសពីខាងដើមហ្នឹងថាពិធីបុណ្យនេះបុណ្យធម្មទានព្រោះវិពុទ្ធវិសាខបូជានឹងហើយហើយទីម្សិលមិញហ្នឹងចឹងថ្ងៃនេះគឺបុណ្យធម្មទានចឹងគាត់បង្កើតបច្ចាកាសមួយឲ្យមានពធัวដើម្បីបានញាតិញោមដែលមកចូលរួមហ្នឹងប្រគេនចង្ហាន់ផងស្ដាប់លោកទេសផងនឹងទី2ដល់ទៅចង់បានស្ដាប់សម្លេងពធัวដល់ចូលទី3ហ្នឹងគឺមិនមែនត្រឹមតែស្ដាប់ពធัวប៉ុណ្ណឹងទេគឺចង់បូជាតីធោអីបន្តិចតួចហ្នឹងហើយដូចញាតិញោមនៅនេះឃើញចែកស្រោមសបុត្រនេះហ្នឹងតែញាត់លុយចូលក្នុងហ្នឹងដូចអាត្មាថាយនេះក៏មើលឃើញតែអាត្មាក៏មើលឃើញលោកខាងក្រោមហ្នឹងផងញោមថាចឹងញោមដែរគឺគឺអញ្ចឹងញាតិញោមលក្ខណៈបុគ្គលមានសទ្ធាមានប៉ុន្មានមកញោម
3 មាន3ទី1ចង់ជួបចង់ឃើញអ្នកមានសិលសប្បុរសអីចឹងមកមិនតែលោកទេក៏សក់តែចឹងដែរឲ្យតែអ្នកចេះអ្នកដឹងទៅសុខថ្មៃយើងគឺសប្បាយចិត្តស្វាគមន៍យ៉ាងកក់ក្ដៅទី2គឺចង់ស្ដាប់ចង់ស្ដាប់ពធអីអីចឹងមកទី3មិនត្រឹមតែស្ដាប់ទេគឺចង់ជាប់វិស័យតាមតិចតួចដូចស្ដើងតាមមានតាមបានអីជាប់វិស័យជាមួយអ្នកនងដែលយើងគិតថាជាសប្បុរសដែលមានគុណធម៌អីហ្នឹងផងនេះលក្ខណៈ3ហ្នឹងគឺប្រពន្ធហើយហ្នឹងដែលមានបុគ្គលិកលក្ខណៈបែបហ្នឹងហៅថាអ្នកមានសទ្ធាហើយយើងញាតិញោមនៅវត្តចូតនារាមរបស់យើងនេះគឺសិតសឹងតែអ្នកមានសទ្ធាជ្រះថ្លាក្នុងពុទ្ធសាសនាក្រំតែឃើញមុខព្រះសង្ឃនេះឲ្យតែផ្លែមែនមែនគុណចាស់ព្រះអង្គគ្រូដែលគង់អាចិន្ត្រៃយ៍នៅនឹងឲ្យតែឃើញផ្លែដឹងថាអោព្រះសង្ឃមកពីណាអីតែក៏សួរនាំទៅដឹងថាមកពីខ្មែរទៅបងមិនចោលទេគ្រប់តែកន្លែងហ្នឹងគេបន្តិចទូចទូចអីចឹងទៅដើម្បីបានជាប់វិស័យហើយម្យ៉ាងទៀតគឺក្នុងបេះដូងរបស់យើងគិតថាខ្មែរចឹងណាខ្មែរចឹងតែមានចិត្តស្រឡាញ់គ្នាចឹងមកនេះខ្ញុំប្រកាសណាគិតតែឆ្លាតលើកឡើងចំក្រោយនេះហើយសូមជម្រាបថានៅវត្តអាត្មានោះប្រហែលថ្ងៃតាំងពីមកដែលនិយាយប៉ុន្តែថ្ងៃនេះនិយាយបន្តិចទៅថាយើងបានចិញ្ចឹមប្រសងហ្នឹងមែនទេទៅគឺកើនប្រសងរហូតដល់បានជិត200អង្គហើយឆ្នាំនេះយើងចិញ្ចឹមប្រសងហើយមួយទៀតយើងក៏សាងសំណង់ហើយយើងយកឆែកតាម Facebook អីទៅក៏ឃើញហើយវត្តហ្នឹងអាត្មារៀបចំពោះមុននឹងថ្មចុះទៅនឹងថ្មមែនទេណាស្រុកកំណើតទៅនឹងថ្មប៊ូហើយណាចេញទៅរៀនទៅខេត្តកណ្ដាលទៅភ្នំពេញរហូតទៅរៀននៅស្រីលង្កាហ្នឹងអស់6 7ឆ្នាំណោះបានត្រឡប់មកវិញដល់ត្រឡប់មកវិញយើងមុននឹងចុះទៅនឹងយើងដឹងថាកន្លែងយើងទៅនឹងវាស្រុកស្រែដាច់សាយាអញ្ចឹងតែយើងក៏ធ្វើ master plan ខ្លងមេហ្នឹងតើទៅហ៊ានដាក់កន្លែងណាកត់កន្លែងណាប្រឆាដុតខ្មោចកន្លែងណាស្រះទឹកកន្លែងណាសួនច្បារកន្លែងណាហើយពុទ្ធស្ថានអីហ្នឹងកន្លែងណាកន្លែងណាហ្នឹងគឺរៀបដល់ឥឡូវហ្នឹងរយៈពេល5ឆ្នាំជាងមកនេះយើងបានសាងអ្វីដែលសម្រាប់បាននោះសាលាបល័យមកខ្នង3បន្ទប់រួចហើយបើហើយសួនច្បារប្រមាណសួនមានឈ្មោះប្រុសទៀតសួនអភ័យទានសួនប្របាទជ័យវរម័នទី7សួនសង្ឃវេជ្ជញ្ញឋានតំណាងឥណ្ឌាមាននៅនោះហើយសួនថោបារាមតំណាងស្រីលង្កាសួនសង្គុត្រៈចិត្តដីតំណាងប្រទេសភូមាសួនសមាធិគឺយើងមានសួនច្បារមានដើមផ្កាអីស្អាតតាណាលោកខ្ញុំហើយមានស្រះមុចលិនស្រះធំអានឹងដែលយើងធ្វើឲ្យរួចហើយនឹងត្រូវបេតុងយើងចាក់បាត់ផ្លែប្រព័ន្ធភ្លើងប្រព័ន្ធទឹកអីយើងរៀបអស់ហើយប៉ុន្តែអ្វីដែលនៅនេះគឺព្រះវិហារព្រះវិហារនេះយើងកំពុងតែសម្អាតពីដំបូលមកវិញសម្អាតពីដំបូលឲ្យស្អាតណាព្រះវិហារនេះមកយករចនាបថនោះទៅសាងអង្គវត្តកំពូលត្រៃសូលហ្នឹង5ហើយថែវគោបរៈជុំវិញហ្នឹង8យើងកាន់តែយើងមើលទៅណែតហ្មងហើយមានទឹកគូជុំវិញទៀតដូចគោអញ្ចឹងក៏ហើយមានស្ពាននេះឆ្លងចូលដូចគ្នាអញ្ចឹងក៏មាន
ដងខ្លួននេះមានក្បាលនេះមានតោអីនៅអមផ្លូវអីអីហ្នឹងមានស្អាតញាតិញោមនិយាយទាំងញាតិញោមក្រាន់តែលឺទេក៏ប៉ុន្តែបើបានទៅឃើញតល់ហ្នឹងក៏ដឹងថាស្អាតព្រះវិហារហ្នឹងហើយទីជាន់ហ្នឹងខាងក្រោមយើងដាក់ library បណ្ណាល័យដាក់សិភៅឲ្យសាមណេរសិស្សនឹងអានហើយមិនតាន់ទាំងរួចព្រះវិហារផងយើងចាប់ដើមបុកគ្រឹះកសាងពុទ្ធអង្គធំកម្ពស់80ម៉ែត្រដែលសពខ្មែរយើងអត់ដែលមានទេនឹងយើងទៅតែយើងទៅតែស្រីលង្កាយើងទៅតែថៃយើងទៅតែភូមាទៅក៏នឹកឃើញថាបើមានព្រះអង្គធំមួយនៅស្រុកយើងក៏ដូចអាណិតញាតិញោមស្រួលដល់គាត់តែអត់មានលុយទៅដល់ស្រុកគេនោះចឹងក៏អាចទៅត្រឹមនឹងទៅខ្វាយគុំចឹងទៅតែព្រះអង្គធំនឹងខ្មែរកុំឲ្យខាតដីកុំឲ្យខាតអាគារច្រើនមកធ្វើអាគារទីក្រោម3ចាន់ចាន់ទី1សាលាឆាន់ចាន់ទី2សាលប្រជុំចាន់ទី3ហ្នឹងអាគារស្នាក់នៅរបស់មន្ត្រីសង្ឃជាន់ខ្ពស់ឬក៏គ្រូសមាធិអីដែលទៅបង្រៀននេះអាចស្នាក់នៅនឹងហើយតួខ្លួនព្រះអង្គនឹងប្រហោងទេយើងធ្វើជាបន្ទប់25បន្ទប់ហ្នឹងតំណាង25ខែក្រុងគេធ្វើយើងដាក់សារៈមន្ទីរដាក់របស់ទីខាងសំខាន់តំណាងខេត្តមួយមួយអីអញ្ចឹងមកទូខ្លួនព្រះអង្គគឺថាសត្វតែរបស់ដែលយើងរៀបចំឲ្យទៅជាមានប្រយោជន៍អញ្ចឹងណាហើយយើងគិតមួយការ៉េតែ100ដុល្លារទេព្រោះចូលរួមក្នុងការកសាងពុទ្ធអង្គធំហ្នឹងមិនថាតែជំរាបជូននោះព្រោះយើងយកថាខាងមកមិនដែលឮនិយាយអីសោះមកទៅទេតែធួធួទៅហើយថ្ងៃនេះក៏ឆ្លៀតនិយាយខ្លះទៅដើម្បីយើងយកបានដឹងបើមិននិយាយក៏មិនដឹងដែរប៉ុន្តែយកខ្លះក៏ប្រហែលជាដឹងហើយបានធ្វើចូលរួមកសាងសរសេរជាសបត់អីអីហូហែមកនោះសូមអរគុណមែនទែនណាយើងយកអរគុណណាស់ហើយបញ្ចប់ពធទេសនាតែម្ដងអំណាចបុណ្យថ្ងៃនេះសូមថ្លែងអរគុណយើងជាពិសេសព្រះអង្គគ្រូចារតការចារណកម្មការបាទសោបាសកាយកមេបុណ្យយើងគ្រប់រូបទាំងអស់ដែលបានអញ្ជើញចូលរួមថ្ងៃនេះគឺសូមបាននៅអរគុណអ្នកបានបង្កលក្ខណៈហើយមានជាធម្មទានសម្ដែងពុទ្ធទេសនានៅសហរដ្ឋអាមេរិកនៅរដ្ឋញូវយ៉កនេះហើយសូមបន្តសល់ដែលខ្ញុំប្រកាសអាត្មាបានមកពេញធ្វើឲ្យថ្មីថ្មីនេះដីបាននិមន្តទៅប្រទេសស្រីលង្កាក្នុងពិធីបុណ្យបញ្ចុះខាងអ្នកសេមាហ្វាយសង្គមពុជនីយធម៌ទីផ្សេងនៅកោះកម្មកោះតាមពពណ្ណទ្វីបដែលហៅថាស្រីលង្កាបច្ចុប្បន្នទៅប្រទេសភូមាទៅប្រទេសឥណ្ឌាហើយនឹងបនទីចឹងកូនណេនច្រើនអង្គបនទ្រទ្រង់ការសិក្សារៀនសូត្ររបស់លោកចំពោះយើងវាដូចពុកម្ដាយយើងវាអត់មានម្ដាយមានឪនឹងឪនឹងដើរតួច្រើនជាម្ដាយផងជាពុកផងជួនកាលឈឺពេលកដាលអត្រីអីហ្នឹងក៏នាំទៅពេទ្យកន្ធបុប្ផាជួនកាលក៏នៅដែលអាយុច្រើនទៅក៏ហើយពេទ្យនៅបែរនឹងមកពីការដឹកទៅពេទ្យនៅទីរួមខេត្តអីចឹងទៅឃើញថាយើងយកចិត្តទុកដាក់សពគ្រប់ព្រោះដើម្បីធ្វើយ៉ាងម៉េចឲ្យប្រសង់លោកបានបន្តអាយុជីវិតពុទ្ធសាសនាហើយបានសិក្សារៀនសូត្រចឹងបន់ទាំងអស់ទាំងអមិសទានទាំងខមទានដែលខ្ញុំប្រកាសណាបានបំពេញបានធ្វើហើយសូមប្រគេនដល់ព្រះអង្គគ្រូចារតការសូមព្រះអង្គគ្រូព្រៃអស់ជ្រះថ្លាគុណចាស់សាលធឿនសូមបានព្រៃអស់ជ្រះថ្លាឲ្យជួយដល់រាជាដំណាពុកម៉ែបងប្អូនទាំងអស់បើមិនតាន់មានអរិយវិញ្ញាណមកបរហាកិលេសអស់
ជាសមុឆាតារាមណាជីវិតនៅទូលទៅទៀតនៅក្នុងវិវត្តសង្សារសូមអាយញោមគ្រប់រូបទាំងអស់បានជួបតែគពុទ្ធពធប្រសង់និងសូមបានជួបតែសប្បុរសគ្រប់គ្រប់ជាស្ដាប់ធម៌របស់សប្បុរសគ្រប់គ្រប់ជាសូមជាប់នៅសិលនិងមានសទ្ធាជឿកម្មផលគ្រប់ជាទីបំផុតសូមឲ្យបានរួចផុតចាកទុក្ខពលគឺបានសម្រេចនៅព្រះនិព្វានកំបីអខានឡើយសូមអនុមោទនាការសម្ដែងទៅទេសនាសំគាល់ទៅពេលវេលាប៉ុណ្ណេះឯងអេវ៉ាំងអង្គសម្ដេចព្រះភេកវនកន្លងរពន់ឆ្នាំនេះនេះសល់តែសាវៀងព្រះភេកវិទេសនាធម្មីពីរូក្រៃមិនមែនសាវៀងអង្អែលណាគឺអង្ករណាទេសនាថ្មីថ្មីអេវង្បញ្ចំសង្ខេបខ្លីយើងខ្ញុំប្រស្រ័យស្ដាយនឹងណាមិនតនអចិន្នឹងព្រះទោចង់ខោអង្វមិនហ៊ានថាឃើញនៅព្រះតីព្រះកាំងរណាសង្សារទុក្ខាចប់សញ្ញាໃດខ្ញុំសូមខមាទុំទេឬវាចាក្រែងមានត្រត្រៀនក្នុងធម៌ដូចមានគាថាសូត្រៃហងយើងខ្ញុំអ្នកស្ដាំសូមថ្លែងគុណដោយតែជាបុណ្យបានដល់ត្រើយ
ីទុកសោករកភ័យជាសង្ស្បាយសំបានដល់ក្រោយណាំពីនងសមនុមតនីបុត្រមាំងគេនវនទេហំបតបានសំវរតមានពុទ្ធេយោខលិតោទោសោពុទ្ធោយមតោតំមេធ្យំបុត្រ